Assalamualaikum warahmatullahi wabarakatuh. បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ជាការពិតណាស់យប់ឡៃឡាទុលកដរវាគឺជាពាននៃខែរ៉ម៉ាឌនដែលអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់ប្រទានដល់បណ្ដាអ្នកដែលមានជំនឿចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាសម្រាប់ការខំប្រឹងប្រែងនៃការធ្វើអ៊ីបាដាតឬក៏ធ្វើការគោរពសក្ការៈចំពោះទ្រង់និងសាងទង្វើល្អផ្សេងផ្សេងទៀតនៅក្នុងខែរ៉ម៉ាឌននេះដូច្នេះហើយតើធ្វើដូចម្តេចទើបយើងទាំងអស់គ្នាអាចទទួលបានពានមួយនេះព្រោះថាតែមានការខ្វែងយោបល់គ្នាជាច្រើនអំពីការកំណត់នៃយុគឡៃឡាទុលកដរដោយយោងតាមប្រសាសន៍របស់នប៊ីមូហាម៉ាត់សល្លឡាហ៍អាឡៃហ៊ីវ៉ាសល្លាំនឹងពាក្យសម្ដីរបស់សាហាបនប៊ីមូហាម៉ាត់សល្លឡាហ៍អាឡៃហ៊ីវ៉ាសល្លាំជាច្រើនក៏ប៉ុន្តែទស្សនៈដែលត្រឹមត្រូវរបស់អ៊ូឡាម៉ានោះគឺយប់ឡៃឡាទុលកដរវាអាចប្រែប្រួលវាអាចកើតឡើងនៅយប់ទី21នៃខែរ៉ម៉ាឌនវាអាចកើតឡើងនៅយប់ទី23នៃខែរ៉ម៉ាឌនវាអាចកើតឡើងនៅយប់ទី25នៃខែរ៉ម៉ាឌនវាអាចកើតឡើងនៅយប់ទី27នៃខែរ៉ម៉ាឌនវាអាចកើតឡើងនៅយប់ទី29នៃខែរ៉ម៉ាឌនហើយវាក៏អាចកើតឡើងនៅក្នុងយប់គូនៃ10យប់ចុងក្រោយនៃខែរ៉ម៉ាឌនដែរនេះបើយោងតាមហ្វាតវ៉ារបស់ Sheikh bin Usaymin rahimahullah ដូច្នេះហើយដើម្បីទទួលបានពានឡៃឡាទុលកដរនេះឬក៏ពាននៃខែរ៉ម៉ាឌនគឺយើងត្រូវតែព្យាយាម10យប់ចុងក្រោយនេះខំប្រឹងប្រែងធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាក្រាបសាឡាតក្រាបហ្ស៊ីគីតក្រាបសូត្រអល់កុរអាននិងសដាកាហើយនិងសាងទង្វើល្អផ្សេងៗទៀតគ